Oke. បាទសួស្តីដល់គ្នាថ្ងៃនេះឡាយចេញពីស្រុកព្រៃនុកវារិញកំពង់សោមតទៅពីប្រជុំជាមួយនឹងក្រុមជើងឯកអ្នកលក់របស់ខ្ញុំដាក់ផែនការឲ្យជួយគិតឲ្យរកឃើញហេតុផលនៅពីក្រោយលទ្ធផលជួយឲ្យគាត់រកឃើញហេតុអ្វីបានជាគាត់ធ្វើអ្វីដែលគាត់ធ្វើពេលដែលពួកគាត់រកឃើញហេតុអីដែលគាត់ធ្វើរកអ្វីគាត់ហេតុអ្វីដែលគាត់ធ្វើអ្វីគង់ធ្វើគាត់នឹងមានរបៀបធ្វើទៅយ៉ាងរលូនព្រោះប្រហែលថ្ងៃមុនថ្ងៃទី17ខែ7 2018ខ្ញុំបានធ្វើសិក្ខាសាលានៅ CKCC បង្រៀនពីរបៀបធ្វើទីផ្សារលក់ហើយខ្ញុំឃើញខ្ញុំមើលឃើញលទ្ធផលបន្ទាប់ពីគាត់រៀនហើយគាត់ចោះមកធ្វើកិច្ចការហើយមានសេចក្តីក្លាហានគាត់រោវាយឃើញគាត់រោវាយនៅពីក្រោយវាយឃើញយើងនៅទីនេះមានអ្នកបដាលមានគ្រូបង្រៀនមានពលករមកពីថៃ5នាក់ហើយពលករមកពីកូរ៉េម្នាក់មានប៉ូលីសមានចិនម្នាក់ទៀតអញ្ចឹងឲ្យតែយើងរកឃើញហេតុផលហេតុផលមួយនៅវិក្រយលទ្ធផលយើងនឹងអត់មានអីទៅទៅធ្វើសកម្មភាពហេតុផលដែលមនុស្សរលុយមាន4ទី1រលុយដើម្បីរស់ទី2រលុយដើម្បីហ៊ឺហាគេឈ្មោះកិត្តិយសថាអ្នកមានគេរាប់អានទី3រលុយដើម្បីសេរីភាពរញ្ញធុទី4រលុយដើម្បីមានគោលបំណងជីវិតមួយដែលមកពីព្រះជាម្ចាស់ក្រុមការងាររបស់ខ្ញុំសត្វតអ្នកមានហេតុផលមួយធំអញ្ចឹងការធ្វើទីផ្សារគឺជោគជ័យចាសមុទ្រ Good evening សមុទ្រដូច្នេះបងប្អូនមើលក្នុង Facebook ខ្ញុំតែមិញបើកឡាននាំគ្នាឡើងទៅលើការឋានរបស់យើងហើយយើងបានបង្រៀនគាត់នៅលើភ្នំបង្រៀនគាត់នៅក្នុងកាយឡៃហើយថ្ងៃនេះមើលណែនាំមួយមួយមកពលករមកពីថៃអ្នកមួយអ្នកមួយមកណែនាំឈ្មោះមកកន្លះនេះចូលកន្លះមកកន្លះចានិយាយមកឈ្មោះជំនាញសួរហើយជំនាញសួរលោកគ្រូផងខ្ញុំបាទជាពលករថៃខ្ញុំបាទចិនធូអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំជឿថាយើងទៅធ្វើការនោះដើម្បីជីវភាពទូទាទាំងអស់គ្នាប៉ុន្តែអ្វីដែលយើងធ្វើទៅខ្ញុំធ្វើរយៈពេល5 6ឆ្នាំងាកមើលមកក្រោយស្រឡះឆេងអត់មានសល់អីទេអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាគួរតែអភិវឌ្ឍខ្លួនយើងទាំងអស់គ្នាទៅព្រោះខ្លួនយើងជាទ្រព្យសម្បត្តិដ៏ធំមហាសាលមិនខ្វះតែអ្នកប្រាប់ថាម្ដងដែរនៅទៅនឹងអ្នកប្រាប់អ្នកជីកអញ្ចឹងខ្ញុំមានលោកគ្រូសេសផលមកប្រាប់ថាខ្ញុំជាខ្ញុំដឹងថាគាត់ក្រាប់ថាខ្ញុំមានម្ដងដែរអញ្ចឹងអូខេហើយចន្ទូបោះបង់ការងារបាទធ្វើការប្រទេសថៃធ្វើការប្រទេសថៃមួយឆ្នាំចន្ទូបាទ5ឆ្នាំលោកគ្រូ5ឆ្នាំបាទសល់លុយមែនអត់មានសល់លុយអត់សល់លុយសល់មកសល់ជាពាក់គេ1000ទៀតរួចគ្នាបាទអញ្ចឹងចន្ទូបានធ្វើជាសិស្សចំណិតរបស់ខ្ញុំមួយរយៈហើយចន្ទូបានមកនៅធ្វើជាក្រុមការងាររបស់ខ្ញុំក្រុមទីផ្សារឯករាជ្យរបស់ខ្ញុំនៅប្រចាំនៅព្រៃនុកបច្ចុប្បន្នយើងកំពុងតែ live ពីប្រៃនុកបាទចន្ទូអរគុណចន្ទូបាទបាទណាទៀតមកណាទៀតពលករថៃទី1ទី2បាទប្រាប់ឈ្មោះជំនាញសួរបងប្អូនអស់គ្នាខ្ញុំបានថេញចាប់គឺជាកូនសិស្សរបស់លោកគ្រូហើយខ្ញុំជាពលករនៅប្រទេសថៃហើយខ្ញុំទៅធ្វើការនៅប្រទេសថៃរយៈពេល3ឆ្នាំដោយពុំមានសល់អ្វីឡើយគឺសល់តែប្រាក់ខែចុងក្រោយហើយនឹងបំណុលផ្ទះនឹងបំណុលដែលជំពាក់គេចឹងខ្ញុំអរគុណលោកគ្រូដែលបានទទួលខ្ញុំជាកូនសិស្សជាសិស្សចំណិតរបស់លោកគ្រូតែពេលនេះខ្ញុំខ្លាចជាអ្នកលក់
អ្នកទីផ្សារអ្នកទីផ្សារជាក្រុមការងាររបស់លោកគ្រូហើយមួយថ្ងៃនេះគេបដិសេធមកអ្នកថ្ងៃនេះមួយថ្ងៃនេះគេបដិសេធប្រហែលជា20នាក់តាំងពីផ្លូវចិត្តលេខ3រហូតដល់ទីផ្សារអូខេយើងរកបដិសេធតែបាន20នាក់អញ្ចឹងបើសិនជាច្រឡំណាអូខេមួយបាន500ដុល្លារអញ្ចឹងបើគេបដិសេធ20នាក់បាន500ចង់បានបដិសេធមកអ្នក100នាក់បាទអូខេមកមួយទៀតបាទមកអ្នកថៃទី2ហើយទី3បាទជំរាបសួរលោកគ្រូបាទជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញភេទគ្រប់ខ្ញុំបាទជាសិស្សគណិតរបស់លោកគ្រូទីសផលដែលគាត់ហើយនៅជិតខ្ញុំនេះហើយខ្ញុំបាទតែជាអ្នកពលករមកពីថៃចំណាក់ស្រុកបងប្អូនពលករធ្វើបានឆ្នាំហើយធ្វើ8ឆ្នាំហើយលោកគ្រូហើយលទ្ធផលចុងក្រោយអត់ទួលបានទេថ្ងៃនេះជាសិទ្ធិទីផ្សារនៅគម្រោង Holy Hill បាទលោកគ្រូហើយថ្ងៃនេះគេបដិសេធមកនេះឯនេះថ្ងៃនេះគេបដិសេធ5 6អ្នកដែរលោកគ្រូព្រោះខ្ញុំទៅកន្លែងគាត់ធ្លាប់ស្គាល់ខ្ញុំលោកគ្រូអឺឈឺចាប់ហីគេបដិសេធឈឺចាប់ហីឈឺចាប់ដែរលោកគ្រូតែធ្វើមិនឲ្យយើងចង់បាទយើងដឹងគោលដៅច្បាស់យកយើងទៅរកហើយទៅរោហាងធំធំមកឲ្យគេបដិសេធមែនទេបាទអូខេសិទ្ធិទីផ្សារទី3មកវិថៃមួយទៀតទៀតអូខេហ៊ាននៅថៃធ្វើអីសូមប្រាប់គេផងបាទខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាខ្ញុំឈ្មោះកឹមហ៊ានបាទជាពលករនៅប្រទេសថៃជាពលករលោកតិកបាទនៅប្រទេសថៃនៅខេត្តណានៅខេត្តចន្ទបុរីបាទអូខេបានឆ្នាំទៅប្រហែលជា8ឆ្នាំលោកគ្រូហើយសល់លុយមែនអត់សល់ឲ្យលេងលោកគ្រូអត់មានសល់លុយតែហើយធ្វើសិស្សចំណិតប៉ុន្មានខែហើយមកចូលធ្វើជាសិស្សចំណិតលោកគ្រូប្រហែលជា3ខែលោកគ្រូក៏រៀនមើលគ្រូអស់ការងារហ្មងរត់ប្រថៃមកស្រុកខ្មែរវិញហ្មងបាទគ្រូមើលឃើញគោលដៅច្បាស់ហ៎មើលឃើញគោលដៅច្បាស់លាស់ហ្មងគេដែលមានលោកគ្រូជាលោកគ្រូបង្វឹកជាលោកគ្រូលំអល់បង្ហាញផ្លូវឲ្យយើងហ្មងអូខេថ្ងៃនេះគេបដិសេធមកនេះថ្ងៃនេះប្រហែលជា5ទៅ6នាទីលោកគ្រូបដិសេធមកគេអត់ទិញគម្រោងមកគេអត់ជឿមកពេលនិយាយទៅគេទៅនិយាយមកគេអញ្ចឹងកាន់គម្រោងនិយាយមកគេមកពេលដែលខ្ញុំទៅនិយាយជាមួយពួកគាត់គឺគាត់បដិសេធត្រង់ពេលដែលថាខ្ញុំជាគម្រោងលុយដីដល់ពេលគាត់និយាយទៅគាត់ចង់មកផ្ទះអូខេអញ្ចឹងយើងបានទទួលលទ្ធផលពីអតិជនថាសារប្រាប់អតិជនចង់បានអីចង់បានអីអញ្ចឹងថ្ងៃក្រោយពេលគេបដិសេធច្រើនយើងនឹងធ្វើបានប្រសើរជាងនឹងមែនទេបាទអូខេគឹមមានអ្នកទីផ្សារនៅព្រៃនុកណាទៀតណាថៃទៀតអូខេថៃទី5អញ្ចឹងអ្នកទីអ្នកសិទ្ធិទីផ្សារយើងសូមមកពីថៃមកបាទជំរាបសួរលោកគ្រូជំរាបសួរបងប្អូនក្នុងបណ្ដាញ Facebook ទាំងអស់ខ្ញុំបាទមកឡនកុំជាពលករចំណាក់ស្រុកទៅប្រទេសថៃហើយខ្ញុំធ្វើការក្នុងប្រទេសថៃរយៈពេល13ឆ្នាំហើយ13ឆ្នាំអូខេខ្ញុំជាជាងភ្លើងអូខេខ្ញុំបានជួបលោកគ្រូដោយសារខ្ញុំស្វែងយល់អំពីអ្វីជាគោលដៅអ្វីជាក្តីសម្បត្តិព្រោះខ្ញុំទៅធ្វើការសិក្សា13ឆ្នាំនេះគឺខ្ញុំអត់បានទទួលនៅបទពិសោធន៍អ្វីថ្មីទេខ្ញុំមានតែភាពភ័យខ្លាចនឹងធ្វើឲ្យជីវិតខ្ញុំគ្មានសុភមង្គលគ្មានសេចក្តីសុខមូលហេតុដែលខ្ញុំមកនៅជួបលោកគ្រូនិងមនោប្រទេសខ្មែរព្រោះខ្ញុំចង់មានសេចក្តីសុខមានសុភមង្គលនិងមានក្តីសុបិនគោលដៅអពិតប្រកបដើម្បីជីវិតខ្ញុំទៅអនាគតអូខេរងៃធ្វើជាទីផ្សារនៅគម្រោងប្រចាំនៅវិរិញមែនទេបាទហើយថ្ងៃនេះគេបដិសេធមកនេះថ្ងៃនេះចូល15នាក់ដើរជួបគេ15នាក់គេឆ្លើយថាទេប៉ុន្តែអស់សង្ឃឹមបាក់ទឹកចិត្តទេអត់ទេលោកអត់បាក់ទឹកចិត្តទេដើររោទាល់តែមានមួយទិញពេលមួយទិញសบายទេបាទអញ្ចឹងដើររោគេទិញតលបានអូខេអរគុណសិទ្ធិទីផ្សារនៅខាងថៃអូខេសិទ្ធិទីផ្សារអ្នកបដាល់មកអ្នកបដាល់អ្នកបដាល់អឺថ្មិញអស់លីងទៅវិញទៅអើខ្ញុំឈ្មោះលឹកកណ្ដាត់ដាក់វាយតែបាក់វាយឈុំបរាត់អូខេវាយរយៈពេល8ឆ្នាំវាយមកដូចដងអីខ្ញុំវាយក្បោះក្របហាយគេ120ដង120ដងហើយហើយមិនបានសម្រាប់ចិត្តមកធ្វើអ្នកទីផ្សាររបស់ខ្ញុំខ្ញុំមើល YouTube ខ្ញុំប្រស៊ីខ្ញុំតបពីជាងអ្នកដងខ្ញុំមើលធូរដល់គ្រូអ៊ូទើបធ្វើឲ្យអារម្មណ៍របស់ខ្ញុំឆាប់ឈួលខ្ញុំថាតែក
អារម្មណ៍នឹងវីដេអូនឹងច្រើនអត់ខ្ញុំសម្រេចចិត្តគាត់ធ្វើជាសិស្សកំណត់បាល់គ្រូដល់ខ្ញុំខមមិនមកសួរគាត់បន្តមកដល់ខ្ញុំមកចុះឈ្មោះជាសិស្សកំណត់ហើយមួយរយៈនេះមានគេបាក់ស្រាយបានអ្នកអីធ្វើអ្នកទីផ្សារធ្វើអ្នកទីផ្សារមានគេបាក់វិស័យជាច្រើនអ្នកលោកផាយជា30អ្នកជាងខ្ញុំអត់តបានមួយមែនទេបាទរហូតទៀតផាយជាបាយាមនុស្សទី99បានព្រមទិញអ្វីដែលបណ្ដាលឲ្យលក់បាទគាត់ជាអ្នកបដាល់ហើយញឹមមួយមើលបាទជា100ដងថ្មីគឺថ្មីនេះញឹមនឹងគឺថ្មីដាក់នេះបាក់អស់ហើយថ្មីនឹងព្រោះគាត់បដាល់ទាំងពីគេមិនតាន់ពាក់អាថ្មីបាក់ថ្មីនេះបាទអញ្ចឹងអរគុណបងប្អូនអ្នកបដាល់បាទអ្នកទីផ្សារហើយអ្នកបដាល់ណាងអឺហេឡូណាងគាត់ជាពលករនៅប្រទេសកូរ៉េអាយណេទីសាមកជុំទូលគោហើយខ្ញុំជពលល្អនៅកូរ៉េ9ឆ្នាំ9ឆ្នាំហើយមកមុនអាណត្តិអើយមកមុនអាណត្តិថាព្រោះថាដឹងគ្រូក៏មានភាសាអញ្ចឹងឲ្យតែយើងដឹងហេតុផលច្បាស់លាស់ថាយើងចង់បានអីហើយយើងទៅយកវាដោយអត់មានទេសថាព្រោះខ្ញុំហ៊ានលះបង់ការងារនៅនោះប្រាក់ខែ3000ដុល្លារចោលទៅណាខ្ញុំឃើញអ្វីដែលខ្ញុំចង់ធ្វើហើយមានលោកគ្រូដែលនៅវិញក្រោយចាំជាងអល់បង្ហាញខ្ញុំធ្វើអ្វីដែលខ្ញុំចង់ធ្វើហើយសុវ័យចិត្តនឹងទទួលយកអ្វីដែលជាលទ្ធផលដែលយើងធ្វើពិតប្រាកដចង់បានពិតប្រាកដរកឃើញអ្វីដែលខ្លួនឯងចង់បានហើយគឺមានគ្រូបង្វឹកជំរុញឲ្យមានសេចក្តីក្លាហានទៅយកវាអរគុណណាងមកពីកូរ៉េលោកគ្រូម៉ាត់មកពីម្ដងមិនចៃហ៎បាទគាត់ជាគ្រូម៉ាត់មកពីឥដោមមន្តីសិស្សចំណិតហើយរងាយមកធ្វើតេទីផ្សារបាទជម្រាបសួរអ្នកបងប្អូននៅក្នុងសង្គមវត្តសបុកបាទខ្ញុំជាគ្រូបង្រៀនឈ្មោះសមមន្តធឿននៅខេត្តឥដោមមន្តីឥឡូវបានខ្ញុំមកគ្រូខ្លាយជាសិស្សចំណិតមកខ្ញុំបានទទួលបទពិសោធន៍ច្រើននិងផ្លាស់ប្ដូរនៅក្នុងជំនាញថ្មីអញ្ចឹងឥឡូវខ្ញុំខ្លាយជាទីផ្សាររបស់លោកគ្រូសៀវសផលដែលកំពុងតែលក់គម្រោងនៅបរិយាកាសអារម្មណ៍នៅខេត្តពិសេសនោះបាននៅលើខ្នងភ្នំវារិញហើយថ្ងៃគេបាក់សែតមកអ្នកនេះបាទគ្រូថ្ងៃគេបាក់សែត30នាក់វ៉ាវអរគុណលោកគ្រូបាទណាទៀតអូអ៊ូម៉ាពីគាត់ជាសិស្សចំណិតរបស់ខ្ញុំមកពីកំពង់ចាមបាទបាទខ្ញុំទទួលបាទបងប្អូនទាំងអស់គ្នាតាមស្គាល់ Facebook បាទថ្ងៃនេះលោកគ្រូរបស់ខ្ញុំក៏បានឡាយវីដេអូបាទនៅទីក្រុងវារិញទីក្រុងវារិញទីចុះពុទ្ធិផ្លាយទីក្រុងវារិញបាទបាទក្រោយពីខ្ញុំបានសិក្សាស្វែងយល់អំពីចំណេះដឹងពីលោកគ្រូមកបាទមិនចេះពីមុនមកខ្ញុំជាអតីតគ្រូបរិញ្ញាទេបាទដោយថាខ្ញុំឈប់ពីគ្រូបរិញ្ញាខ្ញុំអត់គួរដែរបាទដើរតែតោតទៅស្អីរហូតមុខបាទអត់ឃើញចោះអត់មានគួរដែរបាទចេះក្រោយពីខ្ញុំស្ដាប់លោកគ្រូមកស្ដាប់បងលោកគ្រូញយដងដងមកខ្ញុំការពេញចិត្តជួយចិត្តនឹងលោកគ្រូមានចំណាប់អារម្មណ៍លើលោកគ្រូបាទបានមកសិក្សាបានស្វែងយល់ជាមួយលោកគ្រូបានដឹងច្បាស់អំពីគោលដៅបាទបានដឹងអំពីក្តីសុបិនបាទតែយើងចង់បានអីយើងប្រាថ្នាអីទៅយកវាមានសេចក្តីក្លាហានទៅយកវាបាទបាទបាទហើយថ្ងៃនេះគេបាក់សែតបាននេះថ្ងៃនេះហ្នឹងបាក់សែតវាច្រើនណាស់លោកគ្រូខ្ញុំដើរជាមួយលោកគ្រូនេះលោកគ្រូហ្នឹងមិញហ្នឹងបាទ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 ប៉ុន្តែគាត់ថាអតិថិជនតែគាត់មានចំណាប់អារម្មណ៍លើយើងគោច្រើនណាស់លោកគ្រូអូខេយើងបាយជ្រាបពូចង់ដោះភ្លាមមានក្រពូចនឹងចម្លែកបាទគ្រូបាទបាទបាទអញ្ចឹងសង្ឃឹមតាមានជំនឿទេថាថ្ងៃណាមួយនឹងជួបអ្នកដែលអូខេជំនឿលោកគ្រូជំនឿបាទជំនឿប៉ុន្មាន%ជំនឿថាឥឡូវថា50%ចុះគ្រូបាទ B 52សន្លឹកតាទីមិនត្រូវតាតែ52ដល់ត្រូវហើយបាទគ្រូបាទអូខេអរគុណបាទមានអ្នកខ្លះលោកគ្រូកាត់ថែមមួយតិចទៀតមានអ្នកខ្លះអូម៉ាថាគាត់នៅតាឆ្ងាយទៅដល់ពេលខ្ញុំបានជួបគាត់សួរនឹងបងនៅណាណាមិនដាច់ដល់ពីគ្រូនេះមួយទៅពីហ្នឹងអាចបានដឹងសោះចេះមួយពីបញ្យល់ហេតុផលគាត់ទៅចាំជុំលើគ្នាខ្ញុំមានច្រាស់នៅនោះបាទបាទខ្ញុំចាប់អរំណាស់ខ្ញុំចាប់អរំខ្ញុំឥឡូវសូមបដាក់ខែ15សិនបាទជូនគាត់តាមនឹងបាទអញ្ចឹងបាទថាហើយការឡាយវីដេអូនេះខ្ញុំបានមកថាធ្វើអីនេះទេឥឡូវខ្ញុំមកខ្លាយជាអ្នកទីសាអូលោកគ្រូនៅទីក្រុងវិរិញនេះហើយក៏ខ្ញុំជូនជូនពរដល់បងប្អូននៅតាមរួមសង្គម Facebook ទាំងអស់ជាពិសេសប្រពន្ធខ្ញុំដែលបានកំពុងតែមើលលោកគ្រូឡាយដែរអើបងមើលទេមករៀប business អស់លោកគ្រូបាទខ្ញុំអរគុណលោកគ្រូបាទអរគុណច្រើនមកណាទៀតជីសៀនគ្រូបរៀនចិនអត់ចេះចិនទេចង់បរៀនចិនអូខេបាទជីសៀនជីប្រវត្តិពីមុនទៅអីឥឡូវទៅអីជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងសង្គម Facebook ទាំងអស់គ្នាថ្ងៃនេះសប្បាយចិត្តមែនទេបានឡាយជាមួយលោកគ្រូតាមពិតទៅខ្ញុំ
មកលោកគម្រងនៅផ្សារវេរីនេះគឺចង់និយាយថាខ្ញុំមកដែលធ្វើទូអសោះដល់ពេលចង់មកធ្វើគម្រងយកបណ្ដោយហើយខ្ញុំទទួលការបដិសេធថ្ងៃនេះគឺ10នាក់ដែរ10នាក់អូខេតែបដិសេធមិនបដិសេធទេណាបានដាក់ក្របពូជ10ក្របពូជជួក្នុងដីយើងអ្នកដាក់ក្របពូជស្ទើរទឹកទៅព្រះអង្គឲ្យដោះម្ដងជារឿងរបស់ព្រះអង្គអូខេហើយជាសៀនជឿជាក់ទេថាជាសៀនរលួយបានពីក្នុងគម្រោងហ្នឹងអូជឿជាក់វិញជឿជាក់មិនហឹងហ្មងអូខេបាទ100លើ 1000% អូខេភាសាឯងគឺខ្ញុំធ្វើដោយពេញចិត្តនិងក្តីសង្ឃឹមបាទធ្វើអីដោយក្តីសង្ឃឹមខ្ញុំអត់មានបាក់ទឹកចិត្តឯងបន្តិចទេក្នុងការធ្វើគម្រោងមួយនេះគឺជឿជាក់ហ្មងជឿជាក់ទៅលើលោកគ្រូហើយជឿទៅលើព្រះអង្គអូខេជីសៀនអរគុណជីសៀនណាទៀតមកអូមានជួចចិនមួយទៀតជួនជិតចិនណីហៅនីហៅអឺអឺក្នុងសង្គមគាត់និយាយខ្មែរទៅច្បាស់ទេគាត់តែមិនរៀនខ្ញុំមកពីខាងខេត្តត្បូងឃ្មុំហើយមកធ្វើទីផ្សារជាមួយលោកគ្រូសៀនផលនៅស្រុកវិរិញក្រុមកំពង់សោមនេះអូខេដោយសារខ្ញុំមើលឃើញពីកោដៅរបស់ខ្ញុំដែលត្រូវកំណត់រលុយដើម្បីអនាគតរបស់ខ្ញុំអូខេហើយថ្ងៃនេះគេបកស្រាយមកនេះថ្ងៃនេះហ្នឹងបកស្រាយខែ30នាក់វ៉ាវដល់ស្ដាប់ពីសំនេះគេច្រឡំតាចិនណាបាទច្រឡំច្រឡំតែឯងចិនមកមើលកំរងទៀតចិនមកទិញកំពង់ផែទៀតហើយចិនអូខេខ្ញុំបានគាត់ហ្នឹងឯងអួតគេថាចិនច្រើនណានោះចិនមកច្រើនណាអូខេអរគុណច្រើនណាទៀតណារត់ណាទៀតបានរត់មកយើងមានក្រុមអតិថានរត់គាត់មកពីក្រុមខ្ញុំថ្មីពីខ្ញុំហើយគាត់អតិថានក្រុមអតិថានសួស្ដីបងប្អូនទាំងអស់គ្នាអឺខ្ញុំថ្ងៃនេះសប្បាយចិត្តមែនទែនបានមករួមដៃជាមួយលោកគ្រូហើយថ្ងៃនេះខ្ញុំបានខ្លាយខ្លួនជាអ្នកទីផ្សារអ្នកទីផ្សារត្រូវជាសិស្សរបស់លោកគ្រូហើយឥឡូវខ្លាយជាអ្នកទីផ្សារលោកគ្រូនៅវេលានេះហើយសប្បាយចិត្តអ្វីដែលយើងកំពុងតែទទួលបានគាត់ធ្វើហើយជឿជាក់100%នៅកំពុងរបស់លោកគ្រូហើយដាក់ចិត្តដាក់កាយយ៉ាងស្រងតែម្ដងដើម្បីធ្វើជាមួយក្រុមបុលក្រូហើយថ្ងៃនេះមានច្រើនទទួលការបរិស័ទច្រើនថ្ងៃនេះទៅធ្វើទេណាថ្ងៃនេះខ្ញុំបានទៅជាមួយទៅក្រុមកំសោមទៅក្រុមកំសោមអូខេធ្វើទីសាទៅកំសោមហើយយើងបានចែកចែកដើម្បីបတ်នៅក្រុមរបស់យើងទៅកាន់បងប្អូននៅក្រុមកំសោមហើយថ្ងៃនេះខ្ញុំគិតថាខ្ញុំអស់ច្រើនខ្ញុំគិតមើលទៅខ្ញុំប្រហែលជា150រត់ដែលខ្ញុំបានចែកអញ្ចឹងបរិស័ទ150បរិស័ទបងសែន150វ៉ាវអស់ចាមែនទេបរិស័ទ150បរិស័ទបាទមានន័យថាតាមពិតគឺយើងបានដាក់គ្រាប់ពូជ150គ្រាប់ចូលក្នុងដីហើយស្រោចទឹកទៅច្រឡំតែដោះប៉ុន្តែដោះមិនដោះមិនមែនយើងដែលធ្វើទេមែនគឺទៅលើព្រះអង្គលើព្រះអង្គទាំងត្រង់យើងទុកចិត្តព្រះអង្គទាំងត្រង់អរគុណច្រើនរត់អរគុណបាយណាទៀតអត់តអូព្រះអរព្រះអរព្រះអ្នកគាត់ជា restaurant manager មកពីបទីបច្ច័យគាត់ជាសិស្សជីវិតរបស់ខ្ញុំបាទសូមបន្ទាប់ពីគាត់រកឃើញអ្វីគាត់ចង់បានហើយគាត់ឡើងមកវឹងមកមកបាទសូមជម្រាបសួរលោកគ្រូហើយនឹងបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនានៅតាមកញ្ចក់ទូរទស្សន៍ Facebook អូខេស្ថានីយ៍ទូរទស្សន៍របស់លោកគ្រូមកបាទខ្ញុំគឺជាអ្នកមកពីខេត្តបាត់ដំបងហើយប៉ុន្តែខ្ញុំធ្វើការនៅទីមានជ័យតែឥឡូវខ្ញុំបានធ្វើជាអ្នកទីផ្សាររបស់លោកគ្រូខ្ញុំជាមនុស្សម្នាក់ដែលពីមុនជឿចិត្តអៀនចានអសូវប្រកែកនិយាយទេប៉ុន្តែឥឡូវខ្ញុំដឹងថាអាការបាត់អៀនខ្មាស់របស់ខ្ញុំហ្នឹងមិនដឹងថាបាត់ដោយវិធីណាហើយហើយក៏មានអ្នកបរិស័ទខ្ញុំច្រើនហើយក៏ឥឡូវនេះក៏ចាប់ផ្ដើមមានលទ្ធផលប្រើប្រាស់ហើយបាទបាទសូមអរគុណថ្ងៃបាត់សាច់មកនេះថ្ងៃបាត់សាច់មកនេះបាត់សាច់ទៅជិះព្រោះថ្ងៃនេះបានទៅស្ទឹងហៅទៅបានមួយផ្លេតហើយក៏មានអតិថិជនគាត់មកខលហៅមកមើលគម្រោងក៏មកជួយអតិថិជនទៅអូខេបាទបាទបាទអនៅអនៅម៉េចអូមិនដាក់អូគួយគេខ្លំបាត់គូតហៃគឺហៃគឺមិនហៃគឺមកនិយាយមកស្រីបាត់គូតជម្រាបសួរបងប្អូនជម្រាបសួរគ្រូខ្ញុំ
miên tài mình tinh tế của ấy cho món nắng cứ đầm bầy món tam câu đá ở đây rồi mình bỏ nhóm rùa rùa môn trong chơi rồi bỏ dưỡng thì mua dưỡng trong bàn ấy thì pí hay đây trong bàn vía thì bây dưỡng chụp đèn chơi được chơi là bây giờ tôi rồi bỏ nắng thì buôn mình cùng một bậc thì pram chẳng nhóm đo chụp nói thì pram hỏi thì mua thì pí thì bây thì buôn là hốt đo thì pram nắng cứ lục rú thấm hay nâng nhóm quát riêng trong pan cast cầm phép mũi đập bay từ dục câu đá nâng cây từ bên bọc nhom dẫn đo pe vì lý háo để tự dương từ dục khi nhom sụp chặt chặt chân pi a chip vào cắm a chip hơi nâng cruiser bọc nhom đập bay sầm lại câu đá nâng cây từ bên bọc nhom nâng pe khám bốc đo chập trong ai phơi ban mới phê được ok và a con chưa ra a con mà nay a con và sau đây là tiết ក្រុម អ្នក លក់ របស់ ខ្ញុំ អត់ មាន បញ្ញាបត្រ ទេ ក្រុម អ្នក លក់ របស់ ខ្ញុំ ស្ថាបទី ផ្សាររបស់ ខ្ញុំ គឺ ជា សិស្ស ចំណិត របស់ ខ្ញុំ ដែល កត់ ដើរ តាម ចក្ខុ វិស័យ របស់ ខ្ញុំ កត់ ដើរ តាម ជំនឿ របស់ ខ្ញុំ ខ្ញុំ ជឿ អី កត់ ជឿ នឹង កត់ ដើរ តាម ខ្ញុំ ដូច្នេះខ្ញុំជឿជាក់ថាបើខ្ញុំអាចបំបែកខ្លួនខ្ញុំទៅជាខ្ញុំ1000នាក់កម្រងរបស់ខ្ញុំគឺគ្មានអីមកទុកបាននេះអានឹងហៅថាម៉េច franchise franchise ខ្ញុំបានបង្រៀនវិធីផ្សារសំស្កាត់តិចមកសំស្កាត់តិចសំស្កាត់តិចសំស្កាត់តិចខ្ញុំបានបង្រៀនទីផ្សារហើយបង្រៀនពីរបៀបធ្វើទីផ្សារហើយគឺខ្ញុំរោអ្នកដែលចង់ជោគជ័យខ្ញុំបានរើសសិស្សចំណិតខ្ញុំបានរើសទីផ្សារអ្នកទីផ្សារដែលចង់ធ្វើទីផ្សារអ្នកទីផ្សារដែលចង់បានលទ្ធផលដែលមានហេតុផលមួយធំអាចជាសងបំណុលគេអាចដើម្បីទិញឡានទិញផ្ទះទិញអីអាចដើម្បីសេរីភាពរញ្ញថោអាចដើម្បីរស់ហើយដើម្បីគូបំណងដែលមកពីព្រះជាម្ចាស់គឺខ្ញុំបានបង្វឹកពួកគាត់ឲ្យដើរធ្វើតាមគោលការណ៍គោលដៅដែលខ្ញុំបង្កើតជា franchise franchise គឺពួកគាត់និយាយដូចគ្នានិយាយដូចគ្នាទាំងអស់មានថាពួកខ្ញុំទាំងអស់អ្នកណាទៅប្រពន្ធណាក៏ដោយគឺមានកុំព្យូទ័រអត់ថ្មនេះមួយiPad អត់ថ្មនេះមួយគឺកាត់និយាយដូចគ្នាអ្នកនោះមកពីថៃក៏និយាយអញ្ចឹងអ្នកនោះមកពីកូរ៉េក៏និយាយអញ្ចឹងមកពីស្រុកខ្មែរក៏និយាយអញ្ចឹងមកពីកាណាក៏និយាយអញ្ចឹង franchise មានន័យថាយើងពីមុនយើងគិតថាអូបើមនុស្សយើងអាចបែងភាគល្អប៉ុណ្ណាទៅប៉ុន្តែខ្ញុំបាន duplicate ខ្ញុំបានបែងភាគនៅការគិតរបស់ខ្ញុំការគិតរបស់ខ្ញុំត្រូវបានបែងភាគទៅជា100 1000 10000គឺអ្នកនរគ្នាគិតតែធ្វើតាមធ្វើតាមអ្វីដែលខ្ញុំចង្អុលបង្ហាញប្រាប់ពីរបៀបឲ្យរៀនគ្រប់គ្រងទឹកមុខរៀបគ្រប់គ្រងគោលដៅរៀបគ្រប់គ្រងអីស្រឡាញ់រៀបគ្រប់គ្រងហេតុផលរៀបជំរះនៅភាពមន្ទិលសង្ស័យជំរះនៅភាពអវិជ្ជមានហើយមានខ្ញុំអ្នកចង្អុលបង្ហាញគ្រប់ពេលវេលាព្រោះយ៉ាងមិញយើងបានប្រជុំពួកក្រុមការងារយើងនិយាយឲ្យក្រុមការងារយើងចែករំលែកពីបទពិសោធន៍ណាពីជោគជ័យបរាជ័យដើម្បីអ្នកដែលមិនបានអ្នកដែលធ្វើបរាជ័យស្ដាប់អ្នកធ្វើជោគជ័យអ្នកដែលធ្វើជោគជ័យទៅរៀនអ្នកបរាជ័យទៀតដើម្បីយើងនឹងមុនថាវិធីទប់ទល់ដើម្បីជំនះលើភាពឬការសម្រេចចិត្តរបស់អតិជនយ៉ាងម៉េចវិធីដាក់គ្រប់ពូជយ៉ាងម៉េចកុំឲ្យយើងបាក់ទឹកចិត្តយើងមើលគំរូកសិករធ្វើស្រែដើម្បីបានស្រូវនៅបានអង្គរយើងត្រូវចាប់ដើមពីភ្ជួររាស់សាបព្រោះដកស្ទូងច្រូតកាត់មកម៉ែនដាក់ជង្រុកមិនយកមកកិនមកតែជាអង្គរក្រុមការងាររបស់ខ្ញុំគាត់យល់ពីអស់ហ្នឹងគាត់ទៅសាបព្រោះសិនបានលទ្ធផលមិនបានពួកគាត់ញញឹមថាលោកគ្រូថ្ងៃនេះខ្ញុំជោគជ័យជោគជ័យមែនស្មើលោកបានថាគ្នានេះខ្ញុំបដិសេធបាន5 10នាក់ទៅគូខ្ញុំជោគជ័យមកយ៉ាងជោគជ័យលោកបានទេថាខ្ញុំបានគេបដិសេធ30នាក់ព្រោះអីបើសិនជាយើងចាក់
លោតូចាក់ឆ្នោតយើងចង់បានរង្វាន់ធំមែនទេតែយើងដើរទៅជួបអតិជនចង់បានអតិជនធំទៅហាងមីហាងពេជ្រតែកុំតែមានកំភ្លើងទៅធ្វើអីគេបានហើយតែហាងមីហាងពេជ្រយើងអាវុធរបស់យើងគឺនេះអ្នកណៃនឹងមានលុយហាងលក់សំណង់ហាងលក់អីពួកយើងបានដើរសិនតែចង់ជុំទាំងអស់ហើយបែរយកពេលមួយខែទៀតទៅទូទាំងខេត្តទូទាំងស្រុកនឹងដឹងថាគម្រោងនេះមានការធ្វើទីផ្សារគឺការផ្សព្វផ្សាយឲ្យគេដឹងថាយើងមានផលិតផលយើងលក់ការធ្វើទីផ្សារគឺជាការធ្វើបទបង្ហាញពីផលិតផលរបស់យើងដើម្បីអតិថិជនដើម្បីឲ្យគេសួររកទិញបាទដូច្នេះខ្ញុំនៅជាមួយពួកគាត់ខ្ញុំបង្វឹកពួកគាត់ខ្ញុំបណ្ដុះបណ្ដាលពួកគាត់ខ្ញុំលើកទឹកចិត្តខ្លួនគាត់ហើយខ្ញុំស្ដាប់នៅបញ្ហាប្រឈមដែលពួកគាត់កំពុងមានដើម្បីយើងបង្កើតយុទ្ធសាស្ត្រថ្មីឲ្យស្អែកបន្តទៅជួបអតិថិជនម្ដងទៀតអញ្ចឹងគម្រោងរបស់ខ្ញុំនៅលើវិរិញជាគម្រោងមួយអស្ចារ្យអ្នកលក់របស់ខ្ញុំសតែអ្នកលក់អស្ចារ្យហេតុអីគាត់មានគោលដៅច្បាស់លាស់គាត់មានក្តីសុបិនជាក់លាក់គាត់មានការប្រកាសជំរះអារម្មណ៍គាត់យ៉ាងស្អាតគាត់មានខ្ញុំជាអ្នកចង្អុលបង្ហាញអញ្ចឹងគាត់ធ្វើសកម្មភាពបិទភ្នែកក៏គាត់ទទួលបានលទ្ធផលដែរព្រោះអីយើងជួបមនុស្ស100នាក់ត្រូវការតែមនុស្ស5នាក់4នាក់តែញ៉េះដូច្នេះខ្ញុំជឿជាក់ថាគម្រោងខ្ញុំជោគជ័យដោយមានមនុស្សស្ថិតទីផ្សារដែលមានការតាំងចិត្តខ្ពស់ហើយនៅកំពង់សោមយើងមាននៅកាយឡៃរបស់យើងមាននៅ Twin Lotus នៅ Twin Lotus នៅហាងកាហ្វេ Twin Lotus នៅទល់មុខហាងលក់ម៉ូតូហុងដានៅលើផ្លូវឯករាជ្យបងប្អូនអាចទៅរកទៅហាងកាហ្វេគឺឃើញឈើឃើញប៉ាណូរបស់ខ្ញុំលក់នៅទីនោះធ្វើទីផ្សារទីនោះដូច្នេះបងប្អូនដែលមិនទាន់យល់តែមិនដឹងឮពីព័ត៌មាននេះបងប្អូនអាចទៅជួបក្រុមការងារហើយឃើញក្រុមការងារខ្ញុំដើរនៅភ្នំពេញនៅកំពង់សោមគឺពួកគាត់នឹងដើរទៅហើយអ្នកដែលបងប្អូនកំពុងតែមើលអាចបានឃើញហើយសូមស្វាគមន៍សិស្សខ្ញុំផងហើយពួកគាត់អាចទៅផ្ដល់ដំណឹងជូនបងប្អូនហើយពួកគាត់អាចទៅចែករំលែកពីចំណេះដឹងរបស់គាត់ជូនបងប្អូនបងប្អូនចាប់អារម្មណ៍ទិញមិនទិញសូមបងប្អូនទទួលគាត់ផងបាទពួកគាត់ជាសិស្សរបស់ខ្ញុំគាត់ខ្ញុំបានចាត់តាំងឲ្យពួកគាត់ទៅពួកគាត់កំពុងរៀនសូត្រកំពុងតែធ្វើតាម franchise អ្វីដែលខ្ញុំធ្វើខ្ញុំកំពុងតែបំបែកខ្លួនឲ្យទៅជា10,000អ្នកអញ្ចឹងបងប្អូនអាចចង់ខ្លាយទៅជាអ្នកទីផ្សារបងប្អូនកុំគិតច្រើនឡើងមកវារិញហើយមកធ្វើមករៀនធ្វើរៀនពីការធ្វើធ្វើហើយរៀនបាទដូច្នេះអាចមកបានហើយកាយឡៃយើងនៅវារិញគឺនៅហាងបាយមន់ឃីវថងបងប្អូនមកទៅជីកាត់ទៅបាយមន់ឆ្ងាញ់នៅវារិញមានតាឃីវខាងឃីវថងហ្នឹងហើយនៅកំពង់សោមហាងដែលមហូបឆ្ងាញ់គឺនៅTwin Lotus ហាងមហូបឆ្ងាញ់កាហ្វេឆ្ងាញ់គឺនៅ Twin Lotus យើងមានកាយឡៃ2ហើយនៅភ្នំពេញនៅចិត្តសង្កាត់ជើងឯកបងប្អូនទៅហើយប្រហែលជាខែក្រោយខ្ញុំនឹងរើកាយឡៃរបស់ខ្ញុំទៅកន្លែងលក់ឡានលីហាក់នៅទល់មុខវិទ្យាល័យស៊ីសវ័តបាទអញ្ចឹងកន្លែង office របស់ខ្ញុំមកគៀមួយធំកំពុងតែជួសជុលខាងក្រោមហាងកាហ្វេខាងលើកាយឡៃលក់ផ្ទះរបស់ខ្ញុំបាទដូច្នេះជាថ្មីនោះទៀតចំពោះអតិថិជនដែលចង់ទិញសូមអញ្ជើញមក Twin Lotus ឬក៏ខាងឃីវថងឬក៏មកមើលការដ្ឋាននៅពេញនឹងចាំជួបកាយឡៃរបស់ខ្ញុំលេខទូរស័ព្ទនៅខាងលើហើយបើជាខែក្រោយយើងរើទៅលក់នៅក្នុងកាយឡៃនៅកន្លែងលក់ឡានលីហៈទល់មុខស៊ីសវ័តបាទអញ្ចឹងនេះជាឱកាសហើយពិសេសមួយទៀតយើងមានការជួលត្រឡប់យើងបានសហការមួយក្រុមហ៊ុនចិន
dương chuôn tờ lọc, dương lụa ai hơi, dương chuôn tờ lọc dương vinh. Mà con miên lầm hô sạch bạc. Mà con tính tờ hơi cứ dương khi miên thần nìa, dương miên thần nìa, nó cả chuôn tờ lọc. Để tình đây hơi dương miên thần nìa, nó cả tình tờ lọc. Vì chi cầm rông nó ọt chàng. Đàn đây xoắn nhà, tức đây xoắn nhà. Xoắn nhà tình tờ lọc, xoắn nhà chuôn tờ lọc. Cứ miên ấy ọt chà chàng năng thế. Nông ca vị vô là cho là trọc. Cho màn bằng vất cả cho là trọc. Hay mà nước vị chán cứ thà tinh tia tinh đây. Mình đại miên lòng hô sạch bạc đây. Tại bên ní. Chỉ cả tinh tia tinh đây. Đại miên lòng hô sạch bạc. Chỉ thay nó tiết. Sao mà con hay mong con này chạp rộng. Chạp rộng. Chạp rộng tinh đây. Rồi chạp rộng vất. Rồi có một trong chạp rộng riêng. Vì vậy là khiêm tranh lệch. Mong muốn cho YouTube. Vài chmô siêu sạch bạc. S-I-E-V SOPHAL YouTube tức nếu mình video trong bài trẻ chiếng pram rồi video dễ bị cô đau đây dạ bân dễ bị business dễ bị ở chiêu cắm dễ bị cả lụa cho là trọng dễ bị cả từ tiếp xa dễ bị cả đọc mầm nol mà nét đây cho bẹp mầm nol kì one call mà bọn ai tê tê lịch hàng lứa đặt chụp nhóm đồng bây thư ca bị khóa chụp bọt ai mơ video mầm nol tinh video mầm nol mơ hay khi ông nâng cao cao sát dịch bó hay cao sát dịch bó nữa ai chui ai bóng bốn chạy trên bí bóng nó lưới màn ai đó bóng nó vào này lưới thua ở chỗ bẹo lưới kèm chân tay chất tật xa nâng cao đó ai chui bóng bốn màn và chứng bóng bốn ai chỗ website bóng chân tớ sealsupportacademy.com như vậy chỗ thì tớ sealsupportacademy.com bóng bốn ai vay website bóng chân hai chỗ riêng chỗ mở thứ miễn free nong mà video dương miễn free và hai chia pi tự bày màu chỗ nong website chỗ nong YouTube dương miễn free được chưa nè mà bọn ai chỗ tới pro ca chỉ biết làm to cái lưới mà ai đo làm nồi bàn này tại chất tật xa ai đo làm nồi bàn mà bọn chọn đăng tài chất tật xa đo bàn này mất mà bọn ai chỗ tới nong YouTube được gọi cho lên website bọc chấm đừng mơ ở vây được chấm bàn bọ sơn ai chùm hiên lẩm bổ bạn chẳng xong mọi con chán xong phòng tiên phô này lọc nha bye.